នៅក្នុងអចិន្ត័យៈហ្នឹងវាមាន4ដែលផងត្រាស់ណាមានដូចជាវិស័យរបស់អ្នកបានឈានយើងគិតវាអត់ឃើញវិបាករបស់កម្មក៏រឿងដែលយើងគិតមិនឃើញលោកនេះលោកខាងមុខទីបំផុតហ្នឹងក៏យើងគិតមិនឃើញប៉ុន្តែយើងនិយាយមកវាអាចជាប់បុគ្គលបញ្ញត្តិរឿងពិតក៏ប៉ុន្តែបើកាលណាយើងយកមកនិយាយវាមិនបានអធិប្បាយឲ្យវាច្បាស់ដូចពុតបំណងធ្វើឲ្យយើងយល់ច្រឡំដែរដូចជារឿងថ្មនិយាយពីរឿងកម្មនៅក្នុងកម្មវិភាំងកសោតព្រះអង្គបញ្ជាក់ច្បាស់វាអត់ដូចយើងមើលឃើញទេហើយជួនកាលយើងលើកទៅយើងស្ដាប់រឿងដោយសារអីយើងថាក្នុងពុទ្ធសាសនាបាបក៏ច្រើនបុណ្យក៏ច្រើនដោយសារវាស្ដាប់ប៉ះទៅពេលព្រះអង្គនិយាយប៉ះទៅខ្លួនព្រះអង្គហ្នឹងអារឿងដតីទៀតវាមានអញ្ចឹងអញ្ចឹងច្រើនណាស់បើយើងវាអត់ឮអត់មានណានិយាយដល់តែនិយាយទៅវាប៉ះទៅរឿងហ្នឹងហើយម្យ៉ាងទៀតរឿងបុគ្គលនីមួយនីមួយมันអាច apply សម្រាប់មនុស្សគ្រប់គ្នាបានដែរខ្សែជីវិតបុគ្គលម្នាក់ម្នាក់ឧទាហរណ៍ឥឡូវយើងនិយាយរឿងស្វាទោះបីរឿងហ្នឹងវាពិតអញ្ចឹងមែនប៉ុន្តែសួរណាទៅធ្វើដូចស្វាកើតវាធ្វើអត់កើតវាជារឿងរបស់បុគ្គលនឹងម្នាក់ហើយយើងដឹងខណៈដឹងអញ្ចឹងទៅប៉ុន្តែសួរថាយើងចង់ទៅធ្វើដូចស្វាប្រកេនឲ្យលោតទៅអុកគូតឲ្យវាស្លាប់ទាំងទេអត់ទេវាគ្រាន់តែជារឿងរបស់បុគ្គលនឹងម្នាក់អញ្ចឹងណាតម្រៃហ្នឹងមកក្នុងចន្លោះពពុទ្ធមានតែមួយហ្នឹងហើយតម្រៃតន្ត្រីទៀតណាទៅធ្វើកើតអត់កើតទេវាមានតែមួយអពុទ្ធហេតុវិញមានតែមួយមួយអញ្ចឹងវិសាខាក៏មានតែមួយអនន្តក៏មានតែមួយសរិបុត្រក៏មានតែមួយរឿងផ្សេងផ្សេងគ្នាទេយើងក៏មានខ្សែជីវិតរបស់យើងនៅក្នុងកម្មវិភាគកសោតព្រះអង្គលើក4ករណីពីរឿងកម្មហ្នឹងពួកមនុស្សខ្លះនិយាយថាឲ្យតែធ្វើបុណ្យរហូតចឹងទៅស្លាប់ទៅទៅឋានសួគ៌ហើយខ្លះទៀតថាទេខ្លះធ្វើបាបមួយជីវិតក៏ទៅឋានសួគ៌បានដែរចឹងចេះតែប្រកែកគ្នាចឹងទៅរហូតដល់មានអ្នកចម្រើនឈាននឹងអាចតាមដានពីចតិបដិសន្ធិរបស់សត្វលោកនឹងបានទៀតហើយគាត់តាមដានមើលវាមើលបានតែមួយចំណែកចំណែកគាត់ចង់ដឹងថាម្នាក់នឹងគាត់ធ្វើល្អរហូតអញ្ចឹងគាត់ជាតបោះបានឈានឃើញថាគាត់ធ្វើតែសេចក្តីល្អដល់ទៅពេលគាត់ស្លាប់ទៅចូលឈានមើលទៅថាបដិសន្ធិនៃណាអានឹងក្នុងគណៈហ្នឹងព្រះអង្គមិននិយាយក្នុងពេលពុទ្ធសាសនាកើតឡើងនិយាយពីទូទៅពូល្អហ្នឹងវាមិនមែននៅក្នុងពុទ្ធសាសនាដូចនិយាយអញ្ចឹងតែមកល្អក្នុងលោកនេះល្អវិលនៅក្នុងនរកប្រេតដេរិឆានស្ថានសួគ៌នេះមិនបាច់មានពុទ្ធសាសនាក៏គេធ្វើបានដូចគ្នាប៉ុន្តែពេលពិចារណាទៅឃើញទៅគាត់ហ្នឹងបដិសន្ធិក្នុងទេវលោកហើយក៏គាត់ដើរប្រកាសជីវិតមួយថាមនុស្សឲ្យតែធ្វើល្អស្លាប់ទៅកថាសួរហើយហើយបានព្រះអង្គតបទៅនឹងព្រាហ្មណ៍ហ្នឹងថាត្រង់ដែលគាត់ហ្នឹងពិចារណាឃើញអញ្ចឹងព្រះអង្គឯកភាពក៏ប៉ុន្តែបើដាក់ទ្រឹស្ដីបត់មួយថាឲ្យតែធ្វើល្អឡើងឋានសួគ៌ហ្នឹងព្រះថាគាត់បដិសេធណោះពីព្រោះណែបានដឹងតែរឿងម្នាក់ហ្នឹងអ្នកផ្សេងទៀតធ្វើបន់ធ្លាក់នរកណែអត់ដឹងអញ្ចឹងហ្នឹងហើយអញ្ចឹងណែដឹងតែរឿងម្នាក់ធ្វើបន់ឡើងឋានសួគ៌ហ្នឹង
អាមនុស្សច្រើនគ្នាទៀតដែលធ្វើបុណ្យធ្លាក់នោះអត់ដឹងហ្នឹងហើយមកកកោកទៀតហ្នឹងហើយអមួយទៀតសាមណព្រាហ្មណ៍ចង់ដឹងថាឮគេនិយាយថាធ្វើបាបធ្លាក់នោះចឹងក៏តាមដានមនុស្សណាដែលធ្វើទៅអាក្រក់អត់ដែលធ្វើបុណ្យធ្វើកុសលអីដល់ពេលស្លាប់ទៅគាត់ជាអ្នកបានឈានគាត់ចូលឈានតាមមើលថាតើបដិសន្ធិនៅណាឃើញធ្លាក់នោះមែនដល់ឃើញមែនគាត់ជឿហ្មងដល់ជឿទៅគាត់ដើរប្រកាសថាមនុស្សឲ្យតែធ្វើអាក្រក់ធ្លាក់នោះបានព្រះអង្គថាត្រង់ដែលព្រាហ្មណ៍នឹងឃើញអញ្ចឹងតថាគតឯកភាពព្រោះគាត់ឃើញមែនឃើញម្នាក់នឹងអញ្ចឹងមែនដូចយើងនិយាយថាឲ្យតែចៅជាប់គុកវាមានអាចៅអត់ជាប់គុកដែរណាមែនអត់និយាយថាឲ្យតែធ្វើល្អអត់ជាប់គុកអ្នកខ្លះល្អគេចាប់ដាក់គុកច្រឡំហ៎មែនអត់ហ្នឹងហើយដល់ពេលអញ្ចឹងទៅត្រង់ដែលថាព្រាហ្មណ៍នឹងឃើញថាគាត់នឹងធ្វើអាក្រក់ឲ្យធ្លាក់នរកតថាគតឯកភាពព្រោះគាត់ដឹងបុគ្គលនឹងហើយធ្លាក់នរកទាំងមែនប៉ុន្តែដល់គាត់មានទិដ្ឋៈមួយជាទិដ្ឋៈដែរអានឹងជាទិដ្ឋៈដែរថាអោយតែធ្វើអាក្រក់ងាប់ទៅធ្លាក់នរកតែហ្មងតថាគតមិនយល់ស្របទេពីព្រោះអ្នកឯងដឹងតែម្នាក់នឹងមនុស្សអាចធ្វើអាក្រក់មកកកប៉ុន្តែងាប់ទៅកថាសួរមានដែរតាវាមានអញ្ចឹងដែរណានឹងអមួយទីវាផ្ទុយគ្នាពីរទៀតនឹងផ្ទុយគ្នាសមណៈព្រាហ្មណ៍ខ្លះទៅតាមដានអ្នកធ្វើបុណ្យថាកថាសួរប៉ុន្តែពេលម្នាក់ដែលប្រកែធ្វើបន់ហ្នឹងស្លាប់ទៅស្រាប់មើលទៅធ្លាក់នរកបាត់អញ្ចឹងគាត់ក៏ប្រកាសថានរណានិយាយថាធ្វើបន់ឡើងឋានសួគ៌កុហកសុតពីព្រោះខ្ញុំតាមមើលបុគ្គលអ្នកធ្វើបន់ហ្នឹងឥឡូវធ្លាក់នរកបាត់ហើយឃើញដោយញៀនដោយហ្នឹងហើយព្រះអង្គយល់ស្របមកកណាត់ព្រះអង្គថាដែលអ្នកនិយាយថាអ្នកធ្វើបន់ហ្នឹងធ្លាក់នរកតថាគតឯកភាពពូវាអញ្ចឹងមែនប៉ុន្តែបើអ្នកប្រកាសទូទៅថាឲ្យតែធ្វើបន់ធ្លាក់នរកតថាគតបដិសេធមែនដល់ខាងអាក្រក់វិញអញ្ចឹងដែរឃើញធ្វើអាក្រក់ធ្វើក្រក់ដល់ពេលស្លាប់ទៅគាត់ចូលឈានមើលទៅទៅកើតឋានសួគ៌បាត់ហើយព្រះអង្គឯកភាពមកកណាត់ថាដែលអ្នកឯងឃើញថាបុគ្គលនឹងកើតឋានសួគ៌បុគ្គលអាក្រក់នឹងកើតឋានសួគ៌នោះតថាគតឯកភាពព្រោះអ្នកឯងឃើញដោយពិតមែនរឿងហ្នឹងវាអញ្ចឹងមែនក៏ប៉ុន្តែដែលមានអ្នកមានទិដ្ឋិថាឲ្យតែធ្វើអាក្រក់ឡើងឋានសួគ៌នោះជាទិដ្ឋិពីព្រោះមិនអញ្ចឹងទាំងអស់ហើយវាដំណើរចតតិបដិសន្ធិវាពាក់ព័ន្ធនឹងចិត្តស្លាប់ថាតើចិត្តនឹងម៉េចពីព្រោះអីអាមុនចតតិចិត្តហ្នឹងវាជាបច្ច័យយ៉ាងគៀកឲ្យបដិសន្ធិអញ្ចឹងបានព្រះអង្គពិបាកមិនពិបាកចង់និយាយថាព្រះអង្គលើកឧទាហរណ៍ច្រើនណាស់ដើម្បីពន្យល់យើងកុសលដែលយើងធ្វើច្រើនមកហ្នឹងឧទាហរណ៍ដូចជាកោសនៅក្នុងក្រោលអហើយដល់អកុសលដែលយើងធ្វើច្រើនមកក៏ដូចជាកោខ្មៅអញ្ចឹងបើកោសច្រើនហើយពេលគេបើកក្រោលហ្នឹងឲ្យចេញតែមួយណាឲ្យចេញតែមួយបើកោសច្រើនគ្រាន់តែថាឱកាសដែលកោសចេញបានច្រើនជាងប៉ិនមិនប្រកាសទេបើកោសច្រើនកោសខ្សោយច្រើនមែនប៉ុណ្ណឹងខ្សោយកោសខ្មៅតែ4 10ប៉ុនសិតឡើងកធំធំវាបោះគេចេញមកឧទាហរណ៍ដូចនាងមាលិកាចឹងប៉ុនមកកកោប៉ុណ្ណាបាបដែលធ្វើក្បត់ប្តីហ្នឹងវាទៅងៀងងៀងទៅជាចិត្តស្លាប់ហ្នឹងវាវល់រឹងចិត្តហ្នឹងគេទៅទៅរក់សិនណាដូចកោខ្មៅតែបន្តិចក៏ប៉ុន្តែវាមានកម្លាំងនៅពេលដែលចឹងវាជាដំណើររបស់កម្មវាមិនមែននៅលើយើងអាហ្នឹងណាចឹងបានថាបើអាចារ្យណែនាំញាតិញោមថាធ្វើអញ្ចឹងពុតកលាំងឋានសួគ៌អាចារ្យហ្នឹងទីមួយក៏អត់ចេះទ
ទីពីរប្រហែលកុហកផ្សំពីព្រោះបព្វធជននេះមានឈ្មោះថាអនិច្ចតបុគ្គលអនិច្ចតបុគ្គលមានន័យថាបុគ្គលមិនទៀងមិនទៀងថាអើយឲ្យតបនច្រើនខ្ញុំដែលឃើញអាគេលក់ក្រែមកៃហើយគេប្រវល់ចាក់ហើយវាមានត្រូវតែមួយទេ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 មកអញ្ចឹងបើសិនជាប្រឡោះសម្រាប់ត្រូវរង្វាន់ច្រើនខណៈឱកាសនៃការត្រូវរង្វាន់នឹងវាបានច្រើនប៉ុន្តែប្រឡោះសួយតែ10ក្នុងប្រឡោះមានរង្វាន់90ក៏ដោយប៉ុន្តែហេងសួយចោះមកអត់នឹងហ្នឹងអញ្ចឹងហើយបានជាក្រៅពីការធ្វើបុណ្យធម្មតាក្រៅពីការធ្វើទានធម្មតាហើយព្រះអង្គឲ្យយើងមានសតិរឿយរឿយដើម្បីឲ្យចិត្តនឹងតាំងនៅក្នុងសេចក្តីល្អរឿយរឿយឲ្យទៅជាទម្លាប់ឲ្យទៅជាសន្តានអញ្ចឹងឯងនឹងវាមិនមែនរឿងក្នុងពុទ្ធសាសនាឬក្រៅទេអត់ទេនិយាយតាមដំណើរធម្មជាតិអត់ទេព្រោះខណៈយើងបានមើលរឿងមកហើយអាសាឬលោកលើងពួកនិយាយតារឿងហ្នឹងវាទៅជាបន្តធិបពុទ្ធរឿងមករាប់លានរាប់កោតរឿងដែលវាអញ្ចឹងដែរហ្នឹងប៉ុន្តែខណៈថាយើងមិនបានយកមកនិយាយពួកមនុស្សម្នាក់មានរឿងមួយសត្វម្នាក់មានរឿងផ្ទាល់ខ្លួនមួយដោយសារតែខ្ញុំកណាត់បានស្ដាប់ពីនិលុបរោះម្នាក់ដែរធ្លាប់រីគុណព្រះជ័យកពុទ្ធពីថាក្រឹបដប់មើលតែអ្នកកើតខ្លួនដល់ពេលខ្លួនឯងខ្លាចជាអ្នកបុះហើយគូកើតខ្លួនរហូតហើយរហូតដល់បរោះហ្នឹងធ្លាប់ជាតិមួយនោះរីគុណបុគ្គលដែលមានសិលមិនមែនជាអ្នកបុះទេគូកាត់ខ្លួនអញ្ចឹងដែរចូលនរុហើយកាត់ខ្លួនទៀតហ្នឹងឃើញពីដៅពីនរុវិញកាត់ខ្លួនទៀតអញ្ចឹងបានខ្ញុំកណ្ដាយល់ឃើញស្ដាប់ច្រើនមកខ្ញុំកណ្ដាយល់ឃើញថាដូចនិយាយថាធ្វើបុណ្យជាមួយក្នុងពុទ្ធសាសនាបានបុណ្យច្រើនមែនទេហើយធ្វើអាក្រក់នោះសម្បីតពលពាក្យអាក្រក់ជាមួយអ្នកមានសិលក្នុងពុទ្ធសាសនាមិនមែនជាអ្នកបុសោះគូទទួលផលខ្លាំងមែនទេចូលនរុឡើងមកឆ្អែតហើយប្រើមកវិញកើតខ្លួនទៀតគេសុំតែខ្លួនឯងទៀតបួឲ្យហ្នឹងគូនៅតែទូផលមកទៀតវាពាក់ប៉ុណ្្នឹងកិលេសដដែលកិលេសក្នុងចិត្តពូជដាំទៅវាមានកតាពីរមួយពូជហ្នឹងវាល្អមកទីពីរវាប៉ះប៉ល់ដីល្អអញ្ចឹងវាដុះខ្លាំងពូជល្អប៉ះដីមិនសូវល្អដុះអត់ល្អឧទាហរណ៍ឥឡូវវាយមកម្ពាត់ដូចគ្នាអញ្ចឹងណាយើងកុំនិយាយក្នុងពុទ្ធសាសនាឬក្រៅឥឡូវនិយាយបុគ្គលល្អនិងមិនល្អអញ្ចឹងណាវាយមួយរំពាត់បើសិនជាមួយរំពាត់ហ្នឹងត្រូវវាយទៅលើបុគ្គលអ្នកមានកំហុសមួយទៀតមនុស្សអត់ខុសទេយើងទៅវាយបំពានជាមនុស្សល្អដែលសមគួរតែទទួលបាននូវរង្វាន់សម្រាប់តែយើងទៅវាយវិញឯមួយទៀតមនុស្សធ្វើខុសដែលសំគួរតែទទួលមួយរំពាត់ប៉ិនមួយរំពាត់ហ្នឹងឈឺដូចគ្នាឈឺប្រហែលគ្នាសូថាតារំពាត់មួយណាដែលវាអាក្រក់ជាងខ្ញុំកណ្ដាលយល់ឃើញថាវាយបុគ្គលដែលអត់កំហុសឈឺជាងត្រូវវាអាឈឺជាងឈឺចិត្តក្រោយទេអាហ្នឹងហ្នឹងហើយនិយាយពីទម្ងន់នៃការវាយទម្ងន់នៃការវាយវាស្មើគ្នាដូចគ្នាក៏ប៉ុន្តែពីររំពាត់ហ្នឹងរំពាត់មួយណាដែលជាការសាងកំហុសធ្ងន់វ័យមនុស្សល្អស៊ីដល់វ័យមនុស្សអាក្រក់
ទោះបីវាមានកំហឹងអីខ្លះក៏ប៉ុន្តែមនុស្សនឹងគួរវាយដែរពីព្រោះដើម្បីព្រៀនប្រដៅដើម្បីស្អីចឹងណាដូចគ្នាបើយើងនិយាយពីបុគ្គលល្អដូចគ្នាចឹងដូចជានៅក្នុងការបង្រៀនសិស្សគ្រូមានអាជ្ញាខ្លះបើយើងនិយាយគ្រូពីដើមមានវ័យមានអីខ្លះចឹងប៉ុន្តែបើវាយទៅលើសិស្សដែលធ្វើខុសអានឹងជាកិច្ចដែលគ្រូនឹងគួរវាយហៅថាតាំងសាសនានិយាយពីល្អវិញក៏ដូចគ្នាដែរឧទាហរណ៍ថាគេសិតច្បាប់មួយនៅក្នុងសាលានឹងថាសិស្សដែលរៀនពូកែគោរពវិន័យបានល្អត្រូវទទួលរង្វាន់ពេលស្រាប់តែយើងអត់យកចិត្តទុកដាក់យើងយកទៅឲ្យសិស្សដែលរៀនបាត់សាលាហើយសិស្សដែលខំរៀនបានប៉ាកែដែលត្រូវទទួលរង្វាន់នឹងត្រូវខានបានរង្វាន់ដោយសារតែយើងនឹងឃើញទេវាជាកំហុសហ្នឹងហើយជាកំហុសរបស់យើងមនុស្សដែលពូកែមនុស្សដែលរៀនបានល្អតាមការកំណត់របស់សាលាយើងអត់ឲ្យយើងបែរទៅជាឲ្យដូចគ្នាយើងឈប់គិតផ្លាក់ពុទ្ធសាសនាឬក៏មិនមែនថ្លឹងថ្លែងតែល្អនឹងអាក្រក់ឯងមែនតែនទៅបើជាកពុទ្ធឬក៏មិនមែនហ្នឹងគឺថ្លឹងថ្លែងតែល្អទេចាប់បានទេចឹងចាប់បានតែរឿងល្អទេចឹងបើយើងទៅជេរចំសិស្សប៉ាកែសិស្សប៉ាកែត្រូវបានទទួលសរសើរយើងទៅជេរសិស្សប៉ាកែគឺខុសហ្នឹងហើយប៉ុន្តែដោយសារការសម្ដែងធម៌ឬក៏ការសរសេរមកវាជាប់ផ្លាក់ជាអ្នកបួសក្នុងនេះក្នុងនោះអីចឹងទៅធ្វើឲ្យយើងដូចពិបាកវិនិច្ឆ័យហើយហាក់ដូចជានៅក្នុងពុទ្ធសាសនាបានបនច្រើនមកខាងក្រៅដូចមិនបានអត់ទេធៀបពិតហ្នឹងគឺសំដៅទៅលើគុណធម៌ទេគុណធម៌និងអកុសលធម៌ហើយនៅក្នុងប្រសងក្នុងពុទ្ធសាសនាដូចខ្មែរប្រាប់ទាំងគឺអរិយបុគ្គលហើយព្រះបច្ចេកពុទ្ធបុគ្គលបែបណាជាព្រះអរហន្តហ្នឹងហើយដូចដីល្អអញ្ចឹងពូជតន្តិចដាក់ចំហ្នឹងដោះហ្មងអាដាក់ពូជអាក្រក់ក៏ដោះដាក់ពូជល្អដោះល្អដែរហ្នឹងហើយអញ្ចឹងពីរឿងហ្នឹងខ្ញុំកណ្ដាលធ្លាប់នៅចាំម៉ាខ្ញុំកណ្ដាលគាត់មិនតោះខុសនឹងធៀមកណ្ដាលដើរធ្វើបុណ្យគាត់អត់តោះខុសតែគាត់ធ្លាប់ប្រាប់ថាធ្វើបុណ្យជាមួយព្រះសង្ឃដល់បុណ្យច្រើនអីខ្ញុំកណ្ដាលខ្ញុំធ្វើបុណ្យខ្ញុំអត់អាចគិតថាចង់បានបុណ្យបាទដល់ពេលហ្នឹងខ្ញុំកណ្ដាលធ្វើបុណ្យកន្លែងហ្នឹងក៏ច្រឡំដែរពាក្យថាធ្វើចំពោះសង្ឃផលច្រើនហ្នឹងព្រះអង្គអត់បានឲ្យយើងប្រៀបថាឲ្យមករកតែអ្នកបួសឯងអត់មានន័យអញ្ចឹងឯណាព្រះអង្គប្រៀបនៅក្នុងអ្នកបួសដូចគ្នាបើកាលណាយើងជ្រះថ្លាចំពោះបុគ្គលម្នាក់ឧទាហរណ៍ក្នុងវត្តហ្នឹងមាន20អង្គអញ្ចឹងណាហើយយើងឆ្លាញ់តែមួយឲ្យតែមួយហ្នឹងទៅប៉ុន្តែម្នាក់ទៀតគាត់ឧបត្ថម្ភទាំងអស់ឲ្យវិខសង្ឃលោករស់ទាំងអស់ឲ្យលោករៀនសូត្របានអស់អញ្ចឹងយើងគិតផលបច្ចុប្បន្នកុំនិយាយរឿងបន់មួយយើងស្រឡាញ់អង្គណាយើងឧបត្ថម្ភតអង្គនឹងហើយអង្គនឹងសบายតឯងចឹងទៅហើយ19អង្គទៀតនោះណាលោកអត់មានអីសិក្សាលោកអត់មានអីឆានសួរថាផលនៃការបណ្ដោះលោកនឹងល្អឯងដែលយើងឧបត្ថម្ភតម្នាក់ហើយ19អង្គទៀតនោះវាអត់បានអីឆានអត់បានអីរៀនល្អទេដល់ម្នាក់ទៀតគាត់ចែករំលែកគាត់ឲ្យទៅជាសហគមន៍សង្ឃអត់ specific ទេអត់មាន special ទេគាត់ឲ្យដើម្បីឲ្យសង្គមសង្ឃនោះរស់បានទាំងអស់ទី20អង្គហ្នឹងគាត់
ឲ្យជាសាលារៀនដើម្បីឲ្យលោកបានរៀនចេះទាំងអស់អានេះជាសហគមន៍ណាអញ្ចឹងយើងបាច់និយាយរឿងបន់ក្នុងចិត្តហ្នឹងនិយាយតែប្រយោជន៍វិញសួរថាណាដែលល្អឃើញការជួយសហគមន៍ល្អហ៎វត្ថុបំណងព្រះពុទ្ធអញ្ចឹងប៉ុន្តែពេលអ្នកទេសនាជួនកាលព្រោះធ្វើមួយលោកសង្ឃកុំទៅធ្វើមួយអ្នកសុំទានមិនអញ្ចឹងទេគឺនៅក្នុងលោកសង្ឃដូចគ្នាហ្នឹងបើកាលណាយើងជាប់ជាមួយតែបុគ្គលម្នាក់ចុះអង្គដតីទៀតលោកបានអីនៅក្នុងយល់លេចយល់ស្មានໃຫយហ្នឹងហើយតែពិតពាក្យពុទ្ធតដែលទេប៉ុន្តែយើងបកស្រាយខុសធ្វើឲ្យយើងយល់ច្រឡំរហូតដល់ញាតិញោមថាងធ្វើតែជាមួយលោកមួយមនុស្សធម្មតាឈប់ធ្វើឃើញទេឃើញច្រឡំហ៎អញ្ចឹងបានព្រះអង្គនិយាយពីទានវាមានច្រើនវាមានសង្ឃៈទានវាមានតេខណានុបទានវាមានសង្ឃទានបើសង្ឃៈទានអត់គិតលោកមិនលោកអីទេគឺមានបំណងឲ្យសัตว์លោកនឹងបានសុខដោយអនាថាបណ្ឌិកសិទ្ធិអញ្ចឹងទៅវត្តគាត់ធ្វើជាមួយព្រះសង្ឃគាត់ជ្រះថ្លាជាបុគ្គលដែលគាត់គោរពដល់មកផ្ទះគាត់គាត់ឲ្យដល់ស្មោមយាយចោដោយការអនុគ្រោះឃើញទេប៉ុន្តែយើងនិយាយមិនស្រួលនិយាយយើងឈប់ធ្វើទានមួយអ្នកក្រហ្មងនៅស្រុកខ្មែរយើងដោយសារច្រឡំអារឿងហ្នឹងច្រឡំធំហ្មងលែងឲ្យអ្នកក្រខ្លាចវីអូនដាក់ចឹងទៅតាមទៅអាមេរិកញោមម្នាក់គាត់ថាគាត់ទៅខ្មែរហិចសំនួរហ្នឹងគាត់សួរហិចគាត់យំទៀតនៅក្នុងកាសែតខ្មែរមានគាត់សួរថាគាត់ទៅស្រុកខ្មែរញាតិរបស់គាត់មានអ្នកធំមិត្តភ័ក្តិមានជំទាវមានស្អីស្អីគេនាំគាត់ទៅចូលហាងកាទៀវដល់ឃើញចដូនម្នាក់មកសុំទានគាត់ដកលុយឲ្យទៅគេផ្ទះដាច់គាត់ផាំងហាកុំឲ្យណាវាដាក់ខ្លួនគាត់ភ្ញាក់ឡើងគាត់ភ្ញាក់គាត់ភ្ញាក់ហើយគាត់ពេលគាត់សួរនោះគាត់យំហ្មងគាត់ថាមិនអញ្ចឹងគាត់ឲ្យគាត់អាណិតគាត់ចង់ឲ្យហើយគេថាឲ្យអ្នកក្រអញ្ចឹងវាដាក់ខ្លួននេះមកពីអីមកពីជំនឿផ្ដេសផ្ដាំងកើតច្រើនឡើងច្រើនឡើងក្នុងស្រុកយើងធ្វើយើងឡើងជួយគ្នាហើយយើងមើលជប៉ុនគេជួយតែអ្នកក្រហ្មងក៏ប្រទេសគេមិនក្រអញ្ចឹងណាដោយសារបញ្យលវាអត់ត្រូវយកតែពាក្យប្រពុតយកមកនិយាយជប៉ុនគេយកពាក្យប្រពុតដែរតែគេយកទៅអាប់ឡាយត្រូវនៅក្នុងសភើប្រវត្តិសាស្ត្រជប៉ុនមួយគេថាប្រទេសជប៉ុនហ្នឹងរីកចម្រើនទៅលើគ្រប់វិស័យដោយសារពុទ្ធសាសនាគឺសេដាក់អសរហេងដិតហេងពួរមាសទៀតណាគេដាក់ចឹងហើយគេបញ្ជាក់ទៀតថាបើសិនបើប្រទេសគេហ្នឹងមានការប្រព្រឹត្តខុសរឿងអ្វីមួយហើយនាំឲ្យគ្រោះថ្នាក់ដល់ប្រទេសប្រកាសជាគេមិនបានអនុវត្តឲ្យត្រឹមត្រូវតាមអវត្តប្រពុតដែរឃើញទេឧទាហរណ៍ដូចសង្ឃៈវត្ថុ4ចឹងទានអ្នកការឲ្យទានពយៈវាចាការនិយាយពាក្យសម្ដីល្អជួយបរៀនគ្នាអដ្ឋចរិយាធ្វើប្រយោជន៍ដល់គ្នាសមណត្តតាមិនមើលគ្នាគ្នាក្នុងសង្គមគេយកតែអផ្លាយក្នុងសង្គមគេបានហើយយើងយកពាក្យប្រពុតដែរតែយកមកបកស្រាយវាអត់ត្រូវដល់អត់ត្រូវធ្វើអញ្ចេះឆុងធ្វើអញ្ចេះឆាំងធ្វើអញ្ចេះឆុងធ្វើអញ្ចេះឆាំងអត់ជួយគ្នាលីងតែបានទេចឹងនឹងហ្នឹងអស់នៅខ្ញុំណាសូមទូគួរព្រះអង្គបាទដូចថាទឹកចិត្តម្ដាយនៅពេលដែលគាត់រងចាំកូនជីវិតចុងក្រោយបាទណាជីដូនជីដូនណាណាបាទគាត់មានកូន3នាក់កូនធំជាងគេហ្នឹង
នៅពេញមុខពីអូននឹងនៅព្រៃវែងយូរណាចាំមកចុងក្រោយនេះផ្លិតពីយប់ហ្នឹងអពុំនេះទៀតណាអើនៅដល់ពេលដឹងខ្លួនមកគួររកកូនបងមកដល់ហើយនៅអានឹងអាចរសល់ចិត្តរបស់គាត់នឹងអាគណៈចុងក្រោយដែលគាត់ឆ្លងកូននេះគាត់ចាប់រងចាំតែគាត់នឹងអត់បានមកទៀតគេក៏តាមមកទៅតាមនិមន្តគូនប្រុសធំគេអើកម្មផលរបស់គាត់ធំនឹងហើយម្ដាយយ៉ាងម៉េចដែរទៀតចុងបញ្ចប់ហ្នឹងអត់បានទេពេលគាត់ទីយកចាំសូមបាទនិយាយទៅបើយើងចង់ទៅស្រាវជ្រាវថាហេតុផលកម្មពៀវិរិយពីមុនមកមិនហ្នឹងយើងគ្មានស្អីទៅឆ្លោះឃើញណាបាទអញ្ចឹងគ្រាន់ថាអញ្ចឹងយើងនេះចាស់ចាស់ទាំងអស់គ្នាហ្នឹងកុំចាំអីហ្នឹងហើយគ្មានប្រយោជន៍ទេពីព្រោះអីវាធ្វើបាបខ្លួនឯងហ្នឹងអាហ្នឹងពីព្រោះតែពេលណាយើងចិត្តស្លាប់ហើយចិត្តនឹងវាអាថាច់ខ្លាំងពេកចិត្តនឹងខ្វល់ណាខ្វល់អត់ល្អអត់ល្អរៀនរៀនគិតអញ្ចេះរៀនតាំងពីឥឡូវតាំងអ្នកទាំងអស់គ្នាញាតិញោមមានកូនហ្នឹងចិញ្ចឹមកូនមួយទៀតកុំតាណាឈប់ចិញ្ចឹមកូនចិត្តណាបើក្រឃើញកូនមកអីកណ្ដឹងថាកូនរវល់ប្រាប់ចិត្តខ្លួនឯងចឹងណាកូនរវល់ចឹងថាកុំងោអឺយាយយាយម៉ែម៉ែបរៀនចឹងណាសួរតែបរៀនចឹងដើម្បីអីដើម្បីជាសេចក្តីសុខស្ងប់របស់យើងនឹងឯងព្រោះមានពេលខ្លះកូនរវល់មែនឬក៏កូនអត់រវល់កូនទៅដើរលេងក៏ដោយទាំងខែតែគ្នាអត់ដឹងបរៀនចិត្តចឹងទៀតណាឃើញធូរហ៎ធូរប៉ុន្តែយើងអត់ព្រមអត់ព្រមប្រកាច់តែឯងហ្នឹងទៅគេនៅអត់មកដែរវាឈឺតែខ្លួនឯងហ្នឹងហ្នឹងអញ្ចឹងបើគ្នារវល់មែនក៏យើងរៀនពន្យល់ខ្លួនយើងថាមកពីកូនរវល់ប្រាប់ខ្លួនឯងអញ្ចឹងទៅថាកូនរវល់អីបើកូនអត់រវល់ផងទៅដើរលេងឯនេះឯនោះហ្នឹងហេតុតែគ្នាអត់ដឹងហ្នឹងហើយមើលទូលទូក៏រវល់ទៅលេងហ្គេមក៏រវល់ហ្នឹងហើយព្រោះជំងឺអាជំងឺផ្លូវចិត្តហ្នឹងខ្លាំងអាអាកាលមកលើកទី1ញោមគាត់នាំអាទៅកន្លែងនៅសៀងហូមជួបជីតាម្នាក់ហ្នឹងគាត់កាលហ្នឹងគាត់នៅងើបរួចអីទេគឺប្រូកានហែងរឹងខ្នងតិចហើយកាលហ្នឹងក៏ទិញប្រដាប់អីឲ្យគាត់ស្ដាប់ធម៌ទៅអឺសួរគាត់ថាញោមមកនៅក្នុងនៅសិង្ហហូមហ្នឹងប៉ុន្មានរយៈពេលប៉ុន្មានហ្នឹងគាត់យំគាត់យប់ថាហើយគាត់និយាយថាកណាជាប់គុកងឹតនេះ2ឆ្នាំហើយយំមកហើយតាមពុតពេកគេមើលសពគ្រប់ទាំងអស់ហ្នឹងគាត់មិនចេះនៅគាត់និយាយប្រាប់ទាំងអស់គាត់នៅចាំតែកាលមុននៅខ្មែរមានអីគាត់មានមិត្តភ័ក្តិអីដល់មកនេះទៅចាស់ទៅគេខ្លាចឯងនឹងបើកភ្លើងបិទឲ្យខ្លាចឆេះផ្ទះគេគេយកឯងមកដាក់ពេទ្យប៉ុន្តែអាគិតថាបើអាត្មាចាស់ទៅទៅនៅនៅសិង្ហហូមឯងអាត្មាថាស្រួលគ្មានអញ្ញាញ៉ៃចាំបាច់ខ្លាចចិត្តកូនអីទេពេទ្យគេមករាល់ពេល
សំខាន់ចាំអានេះឲ្យបានយើងគិតមើលមើលយើងនៅពេលដេកសឹមសិនតិចមែនទេអាហារព្រឹកល្ងាចគណអត់កូនមកនឹងពេតមើលរហូតនឹងយើងនឹកមើលដូចតបោះតបោះនៅព្រៃមានពេតណាមានក្រែមសិនតិចឯណាលោកនៅរហូតអស់ជីវិតរបស់លោកគ្មានកូនគ្មានប្រពន្ធអីទេក្នុងព្រៃនោះហើយយើងមានគ្រប់សពឯនោះមិនសុខទៀតមែនទេហ្នឹងត្រៀមទៅហ្នឹងហើយអញ្ចឹងចិត្តកូនកូនចិត្តកូនចិត្តមួយទៀតកុំឲ្យវាងัวច្រើនណាពីព្រោះហ្នឹងហើយហ្នឹងហើយណាល្អបងល្អអត់ប្រយោជន៍អីទេឥឡូវសួរថាឥឡូវកូនស្លាប់មកតន់ដង្ហើមមិនតន់តាហើមវាដាច់ខ្យល់ដូចតែគ្នាមែនទេមុនក្រោយមួយថ្ងៃពីរថ្ងៃហ្នឹងមានចំណេញស្អីទេចុះបើយើងព្រមទៅឲ្យស្រួលទៅចាំបាច់ចាំអីទេណោះមែនទេមកមួយថ្ងៃទៀតស្លាប់ដែរស្លាប់ថ្ងៃហ្នឹងហើយក៏បានមែនទេហ្នឹងឯងនិយាយប្រាប់ហ្នឹងដូចប្រាប់ញោមស្រីដែរមើលមុខស្មាអញ្ចឹងអញ្ចឹងហ៎អញ្ចឹងហ៎អូសាធុហ្នឹងហ៎ហ្នឹងហ៎ថ្មឃើញថានៅនេះគេរៀបចំសម្រាប់ចាស់ចាស់មានពេតមានអីសពគ្រប់អីទាំងអស់ល្មមតនៅបានហ្នឹងហើយបាទប៉ុន្តែវាណាស់តែយើងអត់ព្រមសុខហ្នឹងហើយចង់ឲ្យគេមកចង់ឲ្យគេឃើញដូចជាដូនថ្មអញ្ចឹងឲ្យថ្មទៅម្ដងក៏ថាងទៅឆ្ងាយពេកតិចកណាងាប់ចោលក៏ថាអញ្ចឹងក៏ថាតែអញ្ចឹងទីបំផុតទីបំផុតមិនណទៅដដែលនឹងនឹងនៅចិត្តក៏ទៅនៅឆ្ងាយក៏ទៅទៅជួយមិនបាននឹងអញ្ចឹងបើថាយើងតែខ្លួនដូចយើងថាទៅកន្លែងចាស់ចាស់បាទយកខែមកដល់ផ្ទាល់បាទដឹងថាគាត់ត្រូវការកូននឹងហ្នឹងហ្នឹងឯងដូចលក្ខណៈពិសេសត្រូវហ៎ត្រូវគាត់អត់ចេះភាសាអឺនៅ nursing home ដូចយកទៅគាត់ពុកងឹតដូចអូប៉ុន្តែបញ្ហារឿងអត់ចេះភាសាហ្នឹងប្រហែលជាបាក់ហ្នឹងអត់អាចនិយាយថា nursing home ល្អជាងប៉ុន្តែបើគេចេះភាសាចេះហៅអូខេអូខេហ្នឹងហ្នឹងភ្លេចគិតអត់ទៅនងយល់ហើយយល់ហើយយល់ហើយជួនកាលវាអត់ដឹងអញ្ចឹងហ្នឹងហ่าថ្មធ្លាប់ទៅមើលញោមប្រុសនៅថៃទុកកាត់ចោលមកយប់កាត់ប្របាក់បបាក់ហ្នឹងមិនមែនបាក់រឿងអីបាក់ចេះភាសាហ្នឹងដូចបងនិយាយហ្នឹងហើយអញ្ចឹងរៀនតិចតិចទៅហើយទៅរៀនអាភាសាហ្នឹងហ่าហ្នឹងហ่าរៀនប្រគុណថយឡេតអីហ្នឹងកុំអីលយតេតអីហ្នឹងនិយាយវាខុសហ្នឹងខ្លាំងនៅតែបបាក់ព្រោះយ៉ាងណានៅរបាក់ពេលគេមានទុកនេះមើល8នាក់បាទបាទតំងយើងម្ដាយជួបជើងហ្នឹងហើយគេដឹងហៅគេយូរមួយម៉ោងដល់ម៉ោងអូខេហ្នឹងអត់ស្រួលទេ
ទាំងញាតិញោមភ័យទេដែរចឹងហ្នឹងហើយចឹងបានល្អដូចបងមានប្រសាសន៍ចឹងថាអានេះបើយើងអត់ជំរឿថ្មនិយាយហ្នឹងក្នុងន័យអត់ជំរឿហើយណាហ្នឹងហើយបើកូនអាចមើលបានអាហ្នឹងថ្មអបអសាទរហើយហ្នឹងហើយដូចគាត់និយាយគាត់ថាយ៉ាងណាតែពេលខ្លះកូនអត់មានពេលហ្នឹងហើយគាត់មានពេលខ្ញុំគាត់ដូចអំមួយគាត់នៅផ្ទះកូនទៅធ្វើការបាក់គាត់ដួលតែនៅផ្ទះអត់អីគឺបងមកថាដួលទៅមានបញ្ហាគិតចាំបើយើងនៅលើលីហុំយ៉ាងគាត់ក៏មានគេមើលបបៀវាគាត់ចាស់គាត់អាចមានបញ្ហាទៅពេលនៅលីហុំក៏ដួលនៅលីហុំក៏ដួលតែមានគេមើលតែយើងនៅផ្ទះគាត់ដួលយើងអត់មានណាមើលអត់មានណាដឹងហ្នឹងហើយតំងតែយើងមករល់វិញអញ្ចឹងនិយាយនេះចាត់ទុកទៅជាជំរើសទី2យោជំរើសទី1ថាមានកូនមើលអញ្ចឹងណាល្អហើយណាហ្នឹងបើអត់មានកូនមើលទេរៀនយកអាជំរើសទី2ទៅហើយបើអាត្មានេះគ្មានជំរើសទី1ទេនេះឥឡូវនេះហ្នឹងហើយអញ្ចឹងដើម្បីឲ្យស្រួលមែនតែនគ្រាន់តែថារៀនពីស្ថានភាពហ្នឹងទៅបើប៉ះជំរើសទី1ក៏រៀនរស់ជាមួយនឹងអាទី1ហ្នឹងឲ្យល្អទៅកុំកាចពេកកាចពេកយកកូនគឺរុញទៅពេទ្យអានោះស៊ីងហូមពេកអត់អត់កាចចិត្តល្អមួយកូនហ្នឹងហើយកូនប្រឡែងតាមទៅក៏មានត្រូវហើយបដ ாய் បដ ாய் ហ្នឹងហើយបាទអញ្ចឹងវាមានតែអីអីរៀនបដើវៃបដើមែនទេមើលស្ថានភាពជាក់ស្ដែងទៅហ្នឹងហើយអឺមានបញ្ហាដែរដូចបងលើកឡើងថាជូកាអាងនៅស៊ីងហូមពេកពុកម្ដាយខ្លះអញ្ចឹងដែរដូចថានៅផ្ទះជូកាទៅតល់ជាមួយកូនខ្លាំងពេកអាងតែមិនពឹងមិនអីអញ្ចឹងណាអាហ្នឹងអាចជាកំហុសរបស់ពុកម្ដាយដែរមានពេលខ្លះគួរតែនិយាយព្រោះមនុស្សវាភ្លេចខ្លួនធម្មតាតែយើងនិយាយទៅជួនកាលគេមានរឿងមួយរឿងដើម្បីរំលឹកអនុស្សាវរីយ៍ឪពុកកូនណាពេលឪពុកនឹងចាស់ទៅកូននឹងកំពុងនៅក្បែរពូអ៊ូអញ្ចឹងអឺសួរថាអូនសត្វអីហ្នឹងកូននឹងដំបូងប្រាប់ស្រួលចាបឪដល់ទៅហៅទៅទុំឡើយនេះអូនសត្វអីហ្នឹងចាបឪដល់ពី3ដងថាហ្មងអឺអូថាចាប់ចាប់មកសួរហ្នឹងហើយដល់អញ្ចឹងអូចាប់ឯកូនបានគាត់ទៅយកអាសភុកំណត់ហេតុការកូនឯងនៅតូចកូនឯងសួររឿងចាប់ពុកគាត់ទុកប្រមាណ100ដងប្រមាណ100ដងអូអត់ដែលស្រែកឲ្យកូនទេណាឥឡូវអូទៅសួរកូន3ដងអានិវិជ្ជាវិធីសាស្ត្រគឺការគ្នាវាភ្លេចខ្លួនអញ្ចឹងវាលើរើយើងដែរហ្នឹងកុំអាងថាខ្ជិលពឹងខ្ជិលអីអាងដែលមានទិសស៊ីងហូមអាហ្នឹងវាធ្វើឲ្យយើងដាច់មនោចេតនាដែរហ៎ទេណាអង់គ្លេសថាគាត់ចង់សួរក្មួយខ្ញុំអង់គ្លេសថ្មហ្នឹងវាយ៉ាប់ដែរមើលសាកមើលអញ្ចឹង Do you have any question?ចង់
ទេសនាគេប្រើពាក្យថា preaching ឬក៏ make dharma talk ឬក៏ teaching ក៏បានហ្នឹង dharma talk ឬក៏ teaching អីទៅទៅយូរមិញមិញចុកដៃចុកជើងហ្នឹងចាសសូមបញ្ចប់ប៉ុណ្្នឹងសូមអនុមោទនា